មត្ថកិច្ចខណ្ឌច្បារអំពៅឃាត់ខ្លួនជនសង្ស័យម្នាក់និងគ្រឿងញៀនចំនួន10កញ្ចក់ជនសង្ស័យម្នាក់ដែលជាមុខសញ្ញាជួញដូរគ្រឿងញៀនដ៏សកម្មខាងនិងសកម្មខាងគោះផ្ទះប្រជាពលរដ្ឋត្រូវបានកម្លាំងសមត្ថកិច្ចខណ្ឌច្បារអំពៅឃាត់ខ្លួនកាលពីវេលាម៉ោង 7:30 នាទីថ្ងៃទី14ខែតុលាឆ្នាំ2015នៅចំណុចភូមិដើមស្លែង1សង្កាត់ផ្សារច្បារអំពៅរាជធានីភ្នំពេញលោកអេមសារាវុធអធិការនគរបាលខណ្ឌច្បារអំពៅបានឲ្យដឹងថាជនសង្ស័យដែលឃាត់ខ្លួនមានឈ្មោះហួតសម្បត្តិភេទប្រុសអាយុ25ឆ្នាំចំពោះវត្ថុតាងដែលរឹបអូសបានរួមមានគ្រឿងញៀនប្រភេទម្សៅក្រាមពណ៌សថ្លាចំនួន10កញ្ចប់តូចលោកបានបន្តថាជនសង្ស័យត្រូវបានឃាត់ខ្លួនខណៈដែលសមត្ថកិច្ចចេញល្បាតដោយក្រោយឃាត់ខ្លួនទាំងវត្ថុតាងត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលដើម្បីចាត់ការបន្តទៅតាមនីតិវិធី